ញ៉ាំអស់ហើយពីឈុតហើយបានបានធូរគ្រប់គ្នាហើយបានប៉ុនបានជាហើយយ៉ាងជាឲ្យហូបឲ្យទៀតបើអត់ជាចាំហូបទៀតអរគុណច្រើនពាក់ព័ន្ធនឹងសុខភាពហ្នឹងវានោមញឹកឈឺថ្ងាសនោមហ្នឹងឈឺក្នុងពោះចុកដៃចុកជើងហិតលហើយក្តៅជ្រេញជ្រេញរួយកលមាស់សឹបសឹបក្នុងសាច់ក្នុងស្បែកក្បាលអញ្ចឹងណាវាយូរឆ្នាំដែរលេបថ្នាំទៅអន់អញ្ចឹងហូបក្នុងខ្មែរអញ្ចឹងអន់ទៅក៏បានអន់បានវាអត់ជាវាឡងមកបបលាក់ស៊ីអាលាក់ស៊ីមួយឆ្នាំ8ភាសាលមាស់ពេញពេកអត់សូវឆ្អែតបើគីឡូវាអត់គីឡូវាអត់ស្រកអត់ឡើងអីទេនៅល្មមគីឡូនៅ59 60 61 59 61នៅតែប៉ុណ្ណឹងគាត់តែពោះក្នុងពោះហើមរហូត